សម្រាប់មនុស្សប្រុសស្រីណាដែលកើតថ្ងៃទី1សម្រាប់មនុស្សប្រុសស្រីណាដែលកើតនៅថ្ងៃទី1ជាមនុស្សរាងឆ្មើងឆ្មៃបន្តិចក៏ប៉ុន្តែបាននិយាយពីសន្តានចិត្តនិងផ្លូវចិត្តវិញគឺទៀងត្រង់ចូលចិត្តដឹកនាំគេចូលចិត្តដឹកមុខគេហើយមានចិត្តស្រឡាញ់សេរីភាពខ្លាំងណាស់ហើយមួយជីវិតធ្វើអ្វីៗគឺដើម្បីកិត្តិយសមុខមាត់ជាទីបំផុត